នៅមួយគ្រាប់គឺស្រូវអង្គហ្នឹងគឺបានខ្លោចនឹងកករឹងខ្លាយទៅជាថ្មណានេះនៅមួយគ្រាប់នេះមើលកករឹងទៅជាថ្មហើយយើងមើលឃើញនៅខាងក្នុងនៅខាងក្នុងគឺមានរបាយសាច់ផ្នែកខាងនេះខាងនេះគឺមានរបាយសាច់នៅផ្នែកខាងក្នុងនេះនេះចុងនេះកករឹងខ្លាយទៅជាថ្មដែលជាមួយនឹងល្បាប់ផុកល្បាប់ដីល្បាប់រ៉ែផ្សេងៗទៀតណាមិនមែនថាមិនថាមានតែអង្គសុទ្ធទេតែឡើងទៅជាខ្មៅហ្នឹងគឺយើងវាមិនដឹងបរិបត្តិទឹកដីរ៉ែហ្នឹងមិនបានធ្វើទៅជាខ្មៅអញ្ចឹងណាប៉ុន្តែតម្រង់នៃអឺការសំណល់នេះគឺជាក្របស្រូវក្របអង្គនឹងឯងមើលដែលមនុស្សបានប្រើប្រាស់ហើយហើយអស់ប្រសិទ្ធភាពក្នុងការដុះលូតលាស់អញ្ចឹងណាហើយបាននៅតំបន់ទួលបុរាណភូមិបុរាណជាភាគច្រើនជាភាគច្រើនអញ្ចឹងកំណត់សម្គាល់បែបនេះហើយមិនមែនថាសបូដែរទេមិនសបូទេព្រោះគេកក់ទៅជាដុំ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 មូលគ្នាជាមួយនឹងដីជាមួយនឹងផក់ជាមួយអីផ្សេងៗណានេះទៅជាបែបហ្នឹងទៅនេះយកមកលាងសម្អាតលាងសម្អាតឲ្យអស់ដីណាដែលផុយផុយចេញអស់ឬមួយក៏ថ្មណាដែលផុយផុយចេញអស់ទៅស្នឹមណាដែលផុយផុយយើងសល់តែសាច់អញ្ចឹង។